បន្ទាប់ពីមួយរយៈដែលខាងក្រុមហ៊ុនខ្ញុំបានផ្សព្វផ្សាយមកម៉ាស៊ីនជ្រោយដីមកឃើញថាបងប្អូនចាប់អារម្មណ៍ច្រើនមែនទែនជាមួយប្រភេទម៉ាស៊ីនជ្រោយដីនេះជាពិសេសម៉ាស៊ីនម៉ាស៊ុតនេះតែម្ដងហើយម៉ាស៊ីននៅខាងមុខខ្ញុំនេះបាននិយាយតែមួយផ្លែទេតិចទៀតហ្នឹងខ្ចប់ផ្ញើជូនបងប្អូននៅតាមខេត្តទៅហើយចឹងថ្ងៃនេះដែរខ្ញុំមកបង្ហាញពីព័ត៌មានលម្អិតនៃម៉ាស៊ីនជ្រោយដីម៉ាស៊ុតនេះជូនបងប្អូនតែម្ដងហើយម៉ាស៊ីនប្រភេទនេះបើយើងនិយាយពីមុខងារនៃការប្រើប្រាស់គឺប្រើបានច្រើនមែនទែនបងប្អូនចង់យកទៅឆូតច្អូរងក៏បានយកទៅជ្រោយដីក៏បានយកទៅភ្ជាប់ជាមួយនឹងផ្លែកាត់ស្មៅផ្លែអីដទៃទៀតក៏បានដែរហើយជាពិសេសយើងអាចដាក់លម៉អុសបានទៀតសម្រាប់ម៉ាស៊ីននេះហើយនៅលើដៃម៉ាស៊ីនកន្លែងនេះគឺជាលេខរបស់ម៉ាស៊ីនសម្រាប់លេខទៅមុខយើងមានពីរលេខមានលេខយឺតនិងលេខលឿនហើយដើម្បីយើងទៅមុខបានយើងដាក់ចូលលេខហើយក៏វាអត់តទៅដែរតោះតែយើងចាប់អង្គញាកន្លែងនេះសិនមកម៉ាស៊ីនវាទៅមុខហើយបើលេខមួយទៀតគឺជាលេខអាយ៉ែបើលេខអាយ៉ែយើងត្រូវចាប់អង្គញាមាន2អង្គញាយើងត្រូវចាប់អង្គញាខាងនេះមួយនិងចាប់ខាងនេះមួយទៀតទៅម៉ាស៊ីនវាអាយ៉ែអញ្ចឹងសូមបញ្ជាក់បងប្អូនបន្តិចក្នុងមួយឈុតដែលបងប្អូនកំងហ្នឹងមានផ្លែជ្រោយដីមួយគូបែបនេះហើយនឹងផ្លែឈូលច្អូរងមួយនិយាយហើយនឹងកង់កស៊ូដែលភ្ជាប់មួយឈុតហ្នឹងតែបើលម៉ហើយនឹងគ្រឿងក្រៅដទៃនេះបងប្អូនអាចកំងបន្ថែមបានជាមួយនឹងប្រភេទម៉ាស៊ីនជ្រោយដីប្រភេទនេះអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍មកម៉ាស៊ីនជ្រោយដីមួយសុទ្ធប្រភេទនេះបងប្អូនដាក់ការកំងឥឡូវបានតាមរយៈ Facebook Page Channel ឬក៏លេខទូរស័ព្ទនៅខាងក្រោមនេះ។